ព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសក្តិត្រៃថ្លោនិងសុភមង្គលក្នុងឱកាសអបអសាទរខួបលើកទី 100នៃទិវាអន្តរជាតិនារីប្រាំបីមីនាឆ្នាំ2016បងប្អូនជនរួមជាតិទាំងអស់ជាទីស្នេហានិងនឹករលឹកដល់ជ្រាលជ្រៅបំផុត ខ្ញុំមានសេចក្តីសោមនស្សរីករាយសូមចូលរួមអបអរសាទរជាមួយបងប្អូនជនរួមជាតិយើងនៅទូទាំងព្រះរាជាណាចក្រកម្ពុជាប្រារព្ធខួបលើកទី 100នៃទិវាអន្តរជាតិនារីប្រាំបីមីនាឆ្នាំ2016នេះក្រោមប្រធានបទយុវវ័យជួយស្ត្រីគឺជួយខ្លួនឯងនិងសង្គមជាតិ នៅក្នុងឱកាសដ៏មហាប្រសើរនេះខ្ញុំសូមពំនំនៅព្រះរាជបណ្ឌិតព្រះរាជទានពរជ័យសេចក្តីសក្តិសុខទុកនិងសេចក្តីនឹករលឹកដ៏ជ្រាលជ្រៅបំផុតរបស់ព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ជូនចំពោះបងប្អូនជនរួមជាតិកូនចៅចៅទួត នៅទូទាំងប្រទេសនៅក្នុងឱកាសនៃទិវាអន្តរជាតិនារីប្រាំបីមីនាឆ្នាំ2016នេះប្រជាជាតិកម្ពុជាយើងរួមទាំងយុវវ័យផងបានបង្កើនការរួមកម្លាំងគ្នាបន្ថែមទៀតដើម្បីជួយស្ត្រីដែលជាកម្លាំងចលករចូលរួមចំណែកដឹកនាំគ្រប់គ្រងកសាងអភិវឌ្ឍសង្គមជាតិនិងគ្រួសារព្រមទាំងចូលរួម អប់រំថែបំពន់សមាជិកគ្រួសារបុត្រធីតាឲ្យមានលក្ខណៈសម្បត្តិល្អប្រសើរជាធនធានមនុស្សប្រកបដោយសក្តានុពលរបស់ប្រទេសជាតិទោះបីសិលធម៌សង្គមត្រូវបានធ្លាក់ចុះដោយសារសង្គ្រាមរយៈពេល3ទសវត្សរ៍ក៏ដោយក៏បងប្អូនជនរួមជាតិយើងបានរួបរួមគ្នាស្ដារនិងអភិវឌ្ឍស្ថានភាពស្ត្រីនៅកម្ពុជា ទទួលបានលទ្ធផលល្អប្រសើរជាបន្តបន្តដែលជាការបន្តប្រពៃណីនៃការលើកកម្ពស់នារីមានតាំងពីបុរាណកាលមកនៅក្នុងសង្គមជាតិកម្ពុជាយើងនៅក្នុងឱកាសដ៏ឧត្តុង្គឧត្តមនេះខ្ញុំសូមសម្ដែងនូវការកោតសរសើរចំពោះរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឈ្លាសវៃ របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានរៀបចំគោលនយោបាយនិងយុទ្ធសាស្ត្រចតុកោណដើម្បីកំណើនសមភាពនិងប្រសិទ្ធភាពដំណាក់កាលទី 1 ទី 2និងមានការអនុវត្តប្រកបដោយឆន្ទៈទទួលខុសត្រូវខ្ពស់ដើម្បីធានានូវសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសង្គម កិច្ចការពារសិទ្ធិនិងសេចក្តីថ្លៃថ្នូររបស់ប្រជាពលរដ្ឋដែលក្នុងនោះមានទាំងការពង្រឹងនៅគុណធម៌សីលធម៌និងបង្កើនចំណេះដឹងជំនាញចំពោះស្ត្រីនិងយុវវ័យដែលជាសសរទ្រូងរបស់ប្រទេសជាតិខ្ញុំសូមគាំទ្រប្រធានបទសម្រាប់ទិវាអន្តរជាតិនារីខួបលើកទី 100ឆ្នាំនេះស្ដីពីយុវវ័យជួយស្ត្រី គឺជួយខ្លួនឯងនិងសង្គមជាតិជាគោលគំនិតមួយសម្រាប់យើងទាំងអស់គ្នាយកមកពិចារណាដើម្បីជំរុញយុវវ័យមួយចំនួនឲ្យកែលម្អឥរិយាបថឆ្គាំឆ្គងដោយពង្រឹងផ្នែកសីលធម៌សុជីវធម៌គុណធម៌បន្ថែមទៅលើការសិក្សាអប់រំចំណេះដឹងទូទៅជំនាញបច្ចេកទេសថ្មីៗ សម្រាប់អនាគតដ៏ភ្លឺស្វាងរបស់ខ្លួនរបស់ក្រុមគ្រួសារនិងប្រទេសជាតិទន្ទឹមនេះដែរយើងទាំងអស់គ្នាត្រូវបង្កើនការយកចិត្តទុកដាក់និងជួយជំរុញការអភិរក្សប្រពៃណីវប្បធម៌និងទំនៀមទម្លាប់ដ៏ល្អផូរផង់ដែលជាអត្តសញ្ញាណជាតិរបស់ខ្មែរយើងការអប់រំចរិយាធម៌មានជាអាចការចែករំលែកសេចក្តីសុខទុក្ខក្នុងគ្រួសារ និងសង្គមដោយផ្ដល់ការគោរពស្រឡាញ់ឲ្យតម្លៃគ្នាមានសាមគ្គីភាពនិងធ្វើការអភិវឌ្ឍ
សមត្ថភាពរៀងៗខ្លួនជាការមួយសំខាន់បំផុតដើម្បីជីវិតរួចផុតពីភាពក្រីក្រងាយរងគ្រោះឈានឆ្ពោះទៅរកភាពសុខដុមរមនាទាំងផ្លូវកាយផ្លូវចិត្តនិងរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរសម្រាប់មនុស្សគ្រប់ៗចំនួននៅក្នុងឱកាសដ៏ប្រពៃនេះខ្ញុំសូមកោតសរសើរស្ថាប័ននីតិបញ្ញត្តិនៃព្រះរាជាណាចក្រកម្ពុជា ដែលបានរៀបចំតាក់តែងសេចក្តីព្រៀងច្បាប់អនុម័តច្បាប់និងការលម្អច្បាប់ពាក់ព័ន្ធនានាដើម្បីប្រជាពលរដ្ឋគ្រប់គ្រប់រូបបានរស់នៅប្រកបដោយសុខដុមរមនាក្នុងប្រទេសមាននីតិរដ្ឋក្នុងនាមខ្ញុំជាប្រធានកិត្តិយសនៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីខ្ញុំសូមថ្លែងអំណរគុណដល់ជ្រើសជ្រៅ ជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាអនុប្រធានកិត្តិយសនៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីដែលបានគាំទ្ររាល់សកម្មភាពលើកកម្ពស់ស្ថានភាពស្ត្រីនិងបានបង្កើតគណៈកម្មាធិការជាតិលើកកម្ពស់សិលធម៌សង្គមតម្លៃស្ត្រីនិងគ្រួសារខ្មែរដែលមានលោកជំទាវធំបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជា